នៅព្រឹកថ្ងៃទី7ខែកក្កដាឆ្នាំ2018នេះបងប្អូនជាសមាជិកសមាជិកានៃគណៈបកប្រជាជនកម្ពុជាមកពីបណ្ដាក្រុងស្រុកនិងសាខាបកមន្ទីរប្រមាណជាង 13,900 នាក់នៅក្នុងខេត្តសៀមរាបបានមកជួបជុំគ្នានៅបរិវេណអតីតអង្គរខ្យុងយូខេត្តសៀមរាបដើម្បីបើកយុទ្ធនាការឃោសនាបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រអាណត្តិទី6និងការប្រារព្ធធ្វើមេតិញអបអរសាទរខួបលើកទី67ថ្ងៃបង្កើតគណៈបកប្រជាជនកម្ពុជាផងដែរការជួបជុំគ្នានេះបានប្រព្រឹត្តទៅក្រោមវត្តមានដ៏ខ្ពង់ខ្ពស់របស់សម្ដេចវិជ័យសេនាធិបញ្ញសមាជិកគណៈអចិន្ត្រៃយ៍គណៈកម្មាធិការកណ្ដាលនៃគណៈបកប្រជាជនកម្ពុជានិងជាប្រធានក្រុមការងាររបស់គណៈកម្មាធិការកណ្ដាលចុះជួយខេត្តសៀមរាបនិងលោកជំទាវព្រមទាំងឯកឧត្តមលោកអុកញ៉ាលោកជំទាវលោកលោកស្រីជាសមាជិកក្រុមការងារគណៈកម្មាធិការកណ្ដាលសមាជិកគណៈកម្មាធិការគណៈបកខេត្តក្រុងស្រុកចូលរួមយ៉ាងច្រើនកុះកបន្ទាប់ពីបានស្ដាប់នៅសន្ទរកថាផ្សាយផ្ទាល់ពីកោះពេជ្ររបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជាក្នុងមេតិញខូបនុសាវរីលើកទី67ថ្ងៃបង្កើតគណៈបកប្រជាជនកម្ពុជានិងពិធីបើកយុទ្ធនាការឃោសនាបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រនីតិកាលទី6ឆ្នាំ2018របស់សមាជិកសមាជិការួចមកមានប្រសាសន៍នៅក្នុងឱកាសនោះសម្ដេចវិជ័យសេនាធិបញ្ញបានគូបញ្ជាក់ថាក្នុងអាណត្តិទី5កន្លងមករាជរដ្ឋាភិបាលក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតដ៏ខ្ពង់ខ្ពស់របស់សម្ដេចតេជោហ៊ុនសែនបានសម្រេចជោគជ័យដ៏ធំធេងលើគ្រប់វិស័យរាជរដ្ឋាភិបាលបានខិតខំប្រឹងប្រែងថែរក្សាការពារសន្តិភាពនិងរាល់សមិទ្ធផលនៃសង្គមជាតិឲ្យបានគង់វង្សនិងដណ្ដើមបានជោគជ័យធំៗក្នុងការកសាងនិងអភិវឌ្ឍមាតុភូមិនិងលើកស្ទួយជីវភាពរស់នៅរបស់ប្រជាជនសម្ដេចវិជ័យសេនាក៏បានលើកឡើងអំពីគោលដៅចម្បងចម្បងរបស់គណៈបកប្រជាជនកម្ពុជាក្នុងការបន្តពង្រឹងសន្តិភាពស្ថិរភាពសន្តិសុខនិងសណ្ដាប់ធ្នាប់សង្គមឲ្យបានរឹងមាំនិងជំរុញការកសាងអភិវឌ្ឍប្រទេសលើគ្រប់វិស័យប្រកបដោយនិរន្តរភាពដែលជាគ្រឹះដ៏រឹងមាំក្នុងការសម្ដែងគោលដៅរបស់គណៈបកប្រជាជនកម្ពុជាក្នុងរយៈពេល5ឆ្នាំខាងមុខចាប់ពីឆ្នាំ2018ដល់ឆ្នាំ2023ក្នុងការអភិវឌ្ឍបម្រើប្រទេសជាតិនិងប្រជាជនតទៅមុខទៀតដោយឈរលើគោលមាគាសន្តិភាពឯកភាពប្រជាធិបតេយ្យនិងអភិវឌ្ឍព្រមទាំងសូមឲ្យជនរួមជាតិនៅគ្រប់មជ្ឈដ្ឋាននៃព្រះរាជាណាចក្រកម្ពុជាគាំទ្រនិងចូលរួមអនុវត្តយ៉ាងសកម្មនៅគោលនយោបាយអភិវឌ្ឍឃុំសង្កាត់ឲ្យក្លាយទៅជាមហាចលនារបស់ជាតិទាំងមូលប្រកបដោយជោគជ័យសម្ដេចវិជ័យសេនាធិបញ្ញក៏បានផ្ដាំផ្ញើទៅដល់សមាជិកសមាជិកាគណៈបកប្រជាជននិងជនរួមជាតិដែលមានសិទ្ធិបោះឆ្នោតសូមអញ្ជើញទៅបោះឆ្នោតគាំទ្រគណៈបកប្រជាជនកម្ពុជាដែលមានរូបសញ្ញាទេវតាបាច់ផ្កានៅលំដាប់លេខរៀងទី20ដើម្បីគាំទ្របេក្ខភាពសម្ដេចតេជោហ៊ុនសែនជានាយករដ្ឋមន្ត្រីអាណត្តិទី6និងអាណត្តិបន្តបន្ទាប់ទៀតនៅក្នុងឱកាសបើកយុទ្ធនាការនោះសម្ដេចវិជ័យសេនាបានអំពាវនាវដល់បងប្អូនជាសមាជិកសមាជិកាគណៈបកប្រជាជនកម្ពុជាទាំងអស់ត្រូវរក្សាឲ្យបាននូវភាពថ្លៃថ្នូរនិងប្រកាន់ខ្ជាប់ភាពខន្តីចំពោះការឃោសនាអកុសលនានាពីសំណាក់មជ្ឈដ្ឋានខ្លះដែលវាយប្រហារមកលើគណៈបកប្រជាជនកម្ពុជាក្នុងនោះដែរសម្ដេចក៏មានការសង្ឃឹមជឿជាក់ថាគ្រប់គណៈបកនយោបាយដែលចូលរួមការបោះឆ្នោតនិងមជ្ឈដ្ឋានផ្សេងៗទៀតនឹងធ្វើសកម្មភាពក្នុងដំណាក់កាលយុទ្ធនាការឃោសនាក៏ដូចជានៅពេលបោះឆ្នោតនិងក្រោយពេលបោះឆ្នោតនិងអនុវត្តត្រឹមត្រូវតាមច្បាប់
និងនីតិវិធីដែលបានកំណត់ព្រមទាំងគោលការណ៍នៃលទ្ធិប្រជាធិបតេយ្យក្នុងជំហរគោរពសិទ្ធិសេរីភាពឆន្ទៈនិងផលប្រយោជន៍របស់ប្រជាជនជាម្ចាស់ឆ្នោតជាចុងក្រោយសម្ដេចវិជ័យសនាទៀបបាញ់ក៏បានធ្វើការអំពាវនាវដល់សមាជិកសមាជិកាគណៈបកប្រជាជនកម្ពុជានៅក្នុងខេត្តសៀមរាបទាំងអស់ត្រូវទៅបោះឆ្នោតជូនដល់គណៈបកប្រជាជនកម្ពុជាឲ្យបានគ្រប់គ្រប់គ្នានៅថ្ងៃទី29ខែកក្កដាឆ្នាំ2018ខាងមុខនេះដែលគណៈបកប្រជាជនកម្ពុជាមានលេខរៀងទី20សម្ដេចវិជ័យសនាទៀបបាញ់ក៏បានធ្វើការប្រកាសបើកដង្ហែក្បួនយុទ្ធនាការឃោសនាបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រអាណត្តិទី6ឆ្នាំ2018នៅខេត្តសៀមរាបចាប់ពីពេលនេះតទៅសូមបញ្ជាក់ផងដែរថាក្នុងការរៀបចំហែកក្បួនយុទ្ធនាការឃោសនាបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រអាណត្តិទី6របស់គណៈបកប្រជាជនខេត្តសៀមរាបគណៈបកខេត្តបានបែងចែកជា4ផែនដោយក្បួនទី1ត្រូវបានដឹកនាំដោយសម្ដេចវិជ័យសនាទីបាញ់និងឯកឧត្តមបណ្ឌិតខឹមមុនសុងធ្វើដំណើរឆ្ពោះទៅកាន់ស្រុកជីក្រែងនិងក្បួនទី2ដឹកនាំដោយឯកឧត្តមបណ្ឌិតអុកញ៉ាសៀងណាំធ្វើដំណើរឆ្ពោះទៅកាន់ស្រុករលាញ់ព្រមទាំងមានការដង្ហែនៅតាមដងវិថីនានានៅក្នុងក្រុងសៀមរាបផងដែរក្នុងក្បួនហែបើកយុទ្ធនាការឃោសនាបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រអាណត្តិទី6ឆ្នាំ2018របស់គណៈបកប្រជាជននៅតាមបណ្ដាស្រុកឃុំទូទាំងខេត្តសៀមរាបក៏បានធ្វើពិធីដង្ហែយ៉ាងអធិកអធមដោយមានការលាយឡំទៅនឹងសម្លេងឧឃោសនស័ព្ទនិងសម្ដែងជ័យឃោសប្រកបទៅដោយខ្លឹមសារអត្ថន័យនៃគោលនយោបាយរបស់គណៈបកហើយក្បួនដង្ហែទាំងនោះក៏បានដង្ហែឆ្ពោះទៅកាន់សង្កាត់ឃុំរៀងៗខ្លួនផងដែរមជ្ឈបាយចូលរួមដង្ហែយុទ្ធនាការឃោសនាបោះឆ្នោតរបស់គណៈបកប្រជាជនកម្ពុជានៅក្នុងឱកាសនោះមានរថយន្តតូចធំចំនួន471គ្រឿងម៉ូតូចំនួន3,987គ្រឿងម៉ូតូរមាក់ចំនួន178គ្រឿងសូមបញ្ជាក់ផងដែរថានៅក្នុងខេត្តសៀមរាបក្នុងដំណើរការឃោសនាបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រអាណត្តិទី6ឆ្នាំ2018គណៈបកនយោបាយដែលបានចូលឈ្មោះបោះឆ្នោតនៅក្នុងខេត្តសៀមរាបមានតែចំនួន18គណៈបកតែប៉ុណ្ណោះក្នុងចំណោម20គណៈបកដែលបានចុះបញ្ជីជាផ្លូវការនៅគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតក្នុងការចូលរួមបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រអាណត្តិទី6ឆ្នាំ2018នេះyou
បោះឆ្នោតជួនគណៈបកប្រជាជនកម្ពុជាដើម្បីបន្តថែរក្សាសន្តិភាពនិងការអភិវឌ្ឍកម្ពុជាសុខថ្ងៃសង្ឃៃដៃជោគជោគជ័យបន្តនយោបាយឈ្នះឈ្នះអភិវឌ្ឍរបស់ប្រជាជនបានលើកតែជោគដៃជោគបោះឆ្នោតជូនគណៈបកប្រជាជនកម្ពុជាគឺបោះឆ្នោតឲ្យខ្លួនឯងដៃប្រជាប្រស្រ័យរួតផុនពីទុកព្រឹកមានតែមួយជួយដល់ភូមិស្រុកអភិវឌ្ឍទៅមុខលើគ្រប់វិស័យមានមនុស្សតាមថែជាតិខ្មែរសុខសានបងប្អូនប្រប្រាមានសិទ្ធិសេរីបកប្រជាជនដឹកនាំឆ្លៀងវៃប្រជាប្រុសស្រីបោះឆ្នោតគាំទ្រមានប្រជាជនមានសន្តិភាពអភិវឌ្ឍរៀងរៀបបង្កើតមានក្រៃគោបោះឆ្នោតប្រមគ្នាបោះឆ្នោតគាំទ្របោះឆ្នោតគាំទ្របកប្រជាជនកម្ពុជា